អ្វីអ្វីគឺតែងតែដំណើរការសម្រាប់យើងមិនថាយើងជួបទៅនឹងឧបសគ្គចាផ្សេងផ្សេងដែលមាននៅក្នុងជីវិតរបស់យើងពេលដែលយើងអនុវត្តនៅសកម្មភាពចានៅក្នុងអាជីពការងាររបស់យើងជាប្រចាំថ្ងៃយើងតែងតែជួបនៅឧបសគ្គចាឧបសគ្គនោះគឺជាចំណោទចាដែលឲ្យយើងធ្វើការដោះស្រាយចាដោយសមត្ថភាពរបស់យើងនៅពេលដែលយើងមានសមត្ថភាពនៅក្នុងការដោះស្រាយឧបសគ្គនោះចាអ្នកនរគ្នាតែងតែធ្វើការចរចាអ្នកនរគ្នាតែងតែរមត់យុបាយនៅក្នុងការមកដោះស្រាយនៅបញ្ហាអ្នកនរគ្នាតែងតែធ្វើការអភិវឌ្ឍនៅសមត្ថភាពដើម្បីមានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាអញ្ចឹងទាំងអស់ហ្នឹងគឺសិតតែនៅចានៅលើផ្លូវនៃគោលដៅសេចក្តីប្រាថ្នាអញ្ចឹងពេលដែលយើងជួបទៅនឹងឧបសគ្គបានន័យថាសមត្ថភាពរបស់យើងគឺនៅមានកម្រិតក៏ប៉ុន្តែនៅពេលដែលយើងបានឆ្លងឧបសគ្គនោះរួចរាល់អ្នកនរគ្នានឹងមានការអភិវឌ្ឍនៅសមត្ថភាពបានខ្លាំងជាងមុនដែលធ្វើឲ្យយើងនឹងសម្រេចបាននៅគោលដៅនៃសេចក្តីប្រាថ្នារបស់យើងបានដោយងាយចក្រវាឡតែងតែមានផែនការសម្រាប់យើងចានៅក្នុងការដែលបន្ទុយប្រអាក់នៅរឿងទាំងឡាយដែលយើងចង់ហើយគឺយើងអត់តានបានសម្រេចចាអញ្ចឹងពេលខ្លះអ្នកនរគ្នាកំពុងតែធ្វើអ្វីនៅយើងចង់បាននេះចង់បាននោះច្រើនយ៉ាងអញ្ចឹងដល់ពេលដែលអ្នកនរគ្នាជួបនឹងការជាប់គាំងអ្វីផ្សេងផ្សេងដែលរឿងហ្នឹងវាអាចផ្ទុយឬក៏វាមានអីកើតឡើងដែលធ្វើឲ្យដំណើរការដែលយើងចង់គឺត្រូវបានជាប់គាំងចាយើងអត់បាននៅសេចក្តីប្រាថ្នាហ្នឹងអញ្ចឹងអ្នកនរគ្នាត្រូវដឹងថានោះគឺជាសាររបស់ចក្រវាលចាដែលចង់ប្រអាក់យើងចាចង់ប្រអាក់យើងដើម្បីឲ្យយើងទៅត្រូវសេចក្តីប្រាថ្នាពីព្រោះថាពេលដែលយើងធ្វើនឹងគឺយើងទៅខុសគោលដៅរបស់យើងហើយចក្រវាលគឺស័ក្តិសិទ្ធិគឺប្រកាយប្រៀបដូចជាព្រះដែលដឹងថាយើងកំពុងតែយ៉ាងម៉េចចាអញ្ចឹងគឺយើងគាត់តែងតែបន្ទុយប្រាក់យើងចាដឹងតែយើងទៅនឹងអាចមានគ្រោះថ្នាក់ឬមួយក៏ដាក់ចាវិទ្យុរឿងអីមួយដែលយើងមិនច្បាស់លាស់ទៅវាអាចមានបញ្ហាឬក៏អីផ្សេងផ្សេងចាដែលធ្វើឲ្យអ្នកនរគ្នានឹងគឺទៅទទួលបាននៅសារដែលអដំណើរអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នានៅតែជំនះនៅក្នុងអសាដែលអដំណើរហ្នឹងចាយើងនឹងមានបញ្ហានៅក្នុងការដែលយើងធ្វើតែអញ្ចឹងជាក់ស្ដែងគឺអ្នកគ្រូតែងតែជួបចានៅការដែលយើងជំនះនៅឧបសគ្គចាទីមួយគឺយើងជំនះឧបសគ្គនៅក្នុងការដោះចាដោះបញ្ហាហ្នឹងគឺយើងដឹងតែបានក៏ប៉ុន្តែនៅពេលដែលអ្នកនរគ្នាជួបនឹងការបន្ទុយប្រអាក់មួយហើយយើងនៅតែបខំទៅទៀតអានោះវាជារឿងមួយផ្សេងចាអញ្ចឹងបើសិនជាយើងជួបឧបសគ្គដូចជាការដែលយើងរកអីមួយទៅវាអត់បានចាអត់បានដូចចិត្តយើងវាទៅជាអីផ្សេងហ្នឹងចាអានឹងគឺយើងត្រូវតាំងចិត្តទទួលយកទៅព្រោះថាចក្រវាលជាអ្នកចាត់ចែងឲ្យយើងដោយរបស់ហ្នឹងវាមិនសមនឹងអ្វីដែលយើងទទួលបានគេត្រូវទទួលបានអ្វីផ្សេងដែលល្អជាងនឹងចាឧទាហរណ៍ដូចអ្នកនរគ្នាធ្វើការអីមួយទៅសិតតែអត់ដំណើរការចាគឺកុំព្យូទ័រកាំងអីចឹងទៅគឺមានឧបសគ្គអីកើតឡើងគឺឧបសគ្គទាំងអស់ហ្នឹងឯងដែលប្រខាំងយើងពីព្រោះថាយើងធ្វើទៅនឹងវាអត់ត្រូវចាធ្វើទៅនឹងវាអាចនឹងមានកំហុសធ្វើទៅនឹងវាភ្លេចភ្លាំងអីនៅផ្សេងផ្សេងនៅខាងក្រោយហ្នឹងនោះគឺជាសញ្ញាដែលចក្រវាលបានខ្វាត់ខាំងយើងចាដើម្បីកែតម្រូវយើងច
ចឹងគេតែតាំងចិត្តទទួលយកហើយទទួលសារចក្រវាលនោះបើសិនជាមានការផ្អាកអីក៏យើងត្រូវធ្វើការសម្រាកទៅកុំជំនះចានៅឧបសគ្គនោះទាំងកំហឹងចាទាំងដូចថាយើងធ្វើទៅក្នុងអារម្មណ៍មួយដែលមិនល្អពេលដែលយើងធ្វើទៅក៏វាអត់បានជោគជ័យដែរចាហើយចក្រវាលតាំងទៅនៅក្រោយខ្នងយើងជានិច្ចនៅក្នុងការដែលអ្នកនរគ្នាមនុស្សទៅកាន់សេចក្តីប្រាថ្នាអ្វីផ្សេងៗចក្រវាលឲ្យសារយើងតាមរយៈការដែលឲ្យយើងឃើញនៅសញ្ញាល្អល្អនៅក្នុងធម្មជាតិចាអញ្ចឹងអាចតែឃើញជាកូនក្មេងញញឹមអាចឃើញជាសត្វដែលហើរមកក្បែរយើងអាចឃើញជាអន្តនុអាចឃើញជាផ្ការីអាចឃើញជាពន្លឺភ្លឺភ្លេកភ្លេកចាដែលចាំងមកដែលឲ្យយើងឃើញហើយក៏សប្បាយចិត្តអាចនឹងលើសំឡេងបទចម្រៀងដែលពីរួត្រូវនឹងសាច់រឿងយើងលើកទឹកចិត្តយើងអាចនឹងធ្វើឲ្យយើងជួបទៅនឹងក្លិនក្រអូបដែលធ្វើឲ្យចិត្តរបស់យើងធូរស្រាលរីករាយអញ្ចឹងសញ្ញាទាំងអស់នឹងហើយដែលចក្រវាលនៅពីក្រោយខ្នងយើងគឺលើកទឹកចិត្តយើងសម្រាប់ឲ្យយើងទៅបំបែកនៅឧបសគ្គក៏ដូចជាយើងតស៊ូអត់ធ្មត់នឹងអ្វីដែលយើងកំពុងតែប្រឈមអញ្ចឹងគ្រាន់តែតាំងចិត្តរីករាយនៅក្នុងការដែលសម្រាកជាការដែលជឿជាក់ទៅលើចក្រវាលដែលលោកបានដោះស្រាយឲ្យយើងណាចាអញ្ចឹងយើងរក្សានៅការដឹងគុណគ្រប់ជំហានដែលយើងទៅចាមិនថាអ្នកនរគ្នាជួបទៅនឹងឧបសគ្គមិនថាអ្នកនរគ្នាជួបទៅនឹងជោគជ័យចាអញ្ចឹងទាំងបរាជ័យទាំងជោគជ័យទាំងឧបសគ្គចាទាំងភាពរលូនក្តីសិតតែជំរុញឲ្យគូដៅសេចក្តីប្រាថ្នារបស់យើងបានសម្រេចទាំងអស់អញ្ចឹងគឺសារចក្រវាលគឺបញ្ជូនមកឲ្យយើងល្អល្អគឺជាការលើកទឹកចិត្តឲ្យអ្នកនរគ្នាប្រឹងប្រែងបន្តទៅទៀតក្តីប្រាថ្នានឹងបានសម្រេចមកចាចក្រវាលតែងតែចង់ឲ្យយើងខ្លាយទៅជាអ្នកដែលល្អប្រសិនបើយើងបានប្រព្រឹត្តនៅរឿងខុសឆ្គងផ្សេងៗអញ្ចឹងគឺនៅពេលដែលអ្នកនរគ្នាអនុវត្តជាកំហុសឆ្គងនឹងទទួលបាននូវការព្រមានចាដែលការព្រមានទាំងអស់ហ្នឹងឯងដែលធ្វើឲ្យអ្នកនរគ្នានឹងយល់ចានៅអ្វីដែលជាសេចក្តីល្អចាអញ្ចឹងការព្រមានគឺយើងដឹងស្រាប់ហើយបើសិនជាយើងប្រព្រឹត្តនៅអំពើទុច្ចរិតចានឹងទទួលបាននៅការដាក់ទោសទណ្ឌចាពីអ្នកដែលគេអនុវត្តច្បាប់អញ្ចឹងអ្នកនរគ្នាក៏ទទួលចាអញ្ចឹងពេលខ្លះនៅពេលដែលយើងទទួលឬមួយក៏ជួបទៅនឹងអ្វីផ្សេងៗដែលមានបញ្ហាសម្រាប់យើងយើងតែងតែគិតថាជីវិតយើងអស់ផ្លូវកាប់ពិតមែនទេជីវិតរបស់យើងគឺនៅមានដំណើរវែងឆ្ងាយហើយនឹងទលំទលាយច្រើនជាងនឹងទៀតចាដោយការជួបទៅនឹងបញ្ហាក៏ដូចជាការកែប្រែចាដែលមកចូលមកកែប្រែយើងហ្នឹងគឺវាជារឿងមួយទូចទេចឹងអ្នកនរគ្នាត្រូវតាំងចិត្តថាអ្វីដែលយើងបានធ្វើគឺយើងត្រូវតែទទួលហើយតាំងចិត្តចានៅក្នុងការកែប្រែអ្វីដែលយើងបានធ្វើខុសដើម្បីឲ្យបានល្អត្រឹមត្រូវវិញអ្នកនរគ្នានឹងទទួលបាននៅការផ្លាស់ប្រែជីវិតរបស់យើងជាថ្មីចាអញ្ចឹងមនុស្សគ្រប់គ្នាមិនមានអ្នកណាមួយដែលចង់ប្រព្រឹត្តខុសទេក៏ប៉ុន្តែយើងអត់ដឹងថារឿងនឹងខុសចាអញ្ចឹងគឺយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាត្រូវគឺត្រូវតែធ្វើឲ្យអ្នកដតីដែលនៅជុំវិញខ្លួននឹងគេសប្បាយចិត្តចាកុំធ្វើឲ្យគេយំកុំធ្វើឲ្យគេភ័យកុំឲ្យធ្វើឲ្យគេកង្វល់ចាកុំធ្វើឲ្យគេរិចរិលដោយសារយើងអញ្ចឹងពេលដែលអ្នកនរគ្នាចាអនុវត្តបែបហ្នឹងគឺយើងអត់ខុសទេការប្រកបចាមុខរបរចិញ្ចឹមជីវិតចាដោយភាពត្រឹមត្រូវចាដោយអាជីពដោយសមត្ថភាពរបស់យើងអីផ្សេងផ្សេងដែលប្រាសចាក់នៅ
អំពើទុច្ចរិតចាសម្រាប់មួយមួយយុវវ័យក៏ដូចគ្នាដែរចាយើងអនុវត្តនៅការងារដែលត្រឹមត្រូវគឺជាការងារដែលធ្វើឲ្យឪពុកម្ដាយយើងសប្បាយចិត្តមិនចឹងទេចាអញ្ចឹងបើសិនជាការងារណាដែលធ្វើឲ្យខ្លួនយើងមានបញ្ហាមានសម្ពាធចាគឺមានភាពភ័យខ្លាចនោះគឺយើងបញ្ចាំដកខ្លួនចេញព្រោះថានោះមិនមែនជាដំណើរផ្លូវរបស់ចក្រវាលទេចាំបើយើងនាំគ្នាធ្វើការគិតអញ្ចឹងទាំងអស់គ្នាទៅគឺអ្នកនរគ្នានឹងទទួលបាននៅសុវត្ថិភាពចាក៏ដូចជាការរីចម្រើននៅជីវិតដោយសេចក្តីល្អចាអញ្ចឹងនេះគឺជាអ្វីដែលជាសារចក្រវាលនៅក្បែរយើងចង់មើលថែយើងចង់ពមៀនយើងចាចង់ធ្វើការអប់រំយើងចាអញ្ចឹងជូនពរឲ្យអ្នកនរគ្នាចាមានជីវិតដែលពោពេញទៅដោយភាពរីចម្រើនក្តីសុខសុភមង្គលសុវត្ថិភាពចាសម្រាប់បានគោលដៅសេចក្តីប្រាថ្នាដោយមេគាចក្រវាល